ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុង Channel YouTube របស់នាងខ្ញុំអាជី Vlog មានច្រើននេះថ្ងៃនេះខ្ញុំមកថតនៅបរិវេណខាងក្រោយផ្ទះរបស់នាងខ្ញុំហ្នឹងដើម្បីចែកជូនបងប្អូនមើលលេងកំសាន្តលេងអញ្ចឹងណាដោយសារអីខាងក្រោយផ្ទះនាងខ្ញុំនេះដីតនេច្រើនកលាយប៉ុន្តែគ្រាន់ថាខ្ញុំដាំតំណាំបានតែតិចតួចទេអត់បានច្រើនទេបងប្អូនហ្នឹងដោយសារខែនេះវាក្តៅខ្លាំងណាចឹងខ្ញុំមកទៅអាវពីបិជន់ហើយវាក្រៅពេកចានេះបងប្អូនក្រោយផ្ទះដាំបានមកកាក់នេះចេញផ្កាយមកកាក់យើងមានក្តឹបហ្នឹងណាចាមកកាក់ហើយជាមួយនឹងស្លឹកគ្រៃស្លឹកគ្រៃយើងមកមកស្លបានអញ្ចឹងណាបងប្អូននេះជាមួយរឿងរំដេងស្លឹកគ្រៃដែរហើយនឹងនេះម្រះព្រៅបងប្អូនហ្នឹងម្រះព្រៅឈ្ងុយមែនតើម្រះព្រៅធម្មជាតិរបស់យើងឈ្ងុយណាបងប្អូនឈ្ងុយហ្មងធម្មជាតិប៉ិតបងប្អូនទៅមើលជាមួយនឹងខ្ញុំដាំថ្មីមានហើយនឹងក្រូចសើចនិងក្រូចឆ្មាមកទៅមើលទាំងអស់គ្នាណានេះដើមមានដើមក្រូចសើចចាហើយខាងនេះដើមក្រូចឆ្មាចាហើយមកជាមួយនឹងខាងនេះមានដើមចេកផ្លែចេកច្រើនឥឡូវនេះបងប្អូនអូយបាំងណាចេកផ្លែច្រើនមែនតើឥឡូវចាំបន្តិចនេះបងប្អូនអូមានក្តៅនេះចេកអីចឹងទៅអូនេះដើមចេកនេះបងប្អូនឃើញចេកហើយចេកល្អណាស់ស្តងទៅបុកមកហើយនេះស្តងដែរនេះដើមផ្លែមានប៉ុណ្ណឹងហើយខាងនេះកូនចេកថ្មីលក់ហ្នឹងអត់ល្អនៅខាងនោះមានដើមដូងមានស្វាយនេះបងប្អូនមានដូងមានស្វាយនៅខាងនោះដូងស្វាយអីច្រើនទៀតមានច្រើនខ្លាំងលោកមានចាក់បងប្អូនក៏ទៅជាមើលមានតែដីវាទលាយតែអញ្ចឹងដីធម្មជាតិបងប្អូនចាចឹងវីដេអូនេះមានប៉ុណ្ណឹងបងប្អូនជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ